ថៃអើយហេតុអ្វីមិនហ៊ានតបតនឹងអ៊ីរ៉ង់ដូចដែលអ្វីដែលអ្នកធ្លាប់ធ្វើលើកម្ពុជាតាមអ្នកសង្កេតការណ៍ឲ្យបានដឹងថាប្រទេសថៃខ្លាំងតែលើក្រដាសប្តឹងអ៊ីរ៉ង់បានត្រឹមការទូតមិនហ៊ានបញ្ចេញសាច់ដុំដោយការធ្វើលើកម្ពុជានោះទេភាពការនៅបច្ឆិមពពាកំពុងតែបង្ហាញឲ្យឃើញកាន់តែច្បាស់ថាប្រទេសថៃហ៊ានគំរាមនិងបង្ហាញសាច់ដុំខ្លាំងៗតែជាមួយកម្ពុជានោះទេក្រោយពីនាវាដឹកប្រេងរបស់ខ្លួនរងការបាញ់ប្រហារពីសំណាក់កងកម្លាំងគ្រប់គ្រងដោយអ៊ីរ៉ង់អ្វីដែលរដ្ឋាភិបាលបង្កអាចធ្វើបានគឺត្រឹមតែការដាក់ពាក្យប្តឹងតាមអន្តរជាតិតែប៉ុណ្ណោះប៉ុន្តែមិនហ៊ានសំបីបញ្ចេញសកម្មភាពយោធាណាមួយឡើយពិភពលោកកំពុងតែសើចចំអកឲ្យមហាអំណាចយោធាក្នុងតំបន់អាស៊ានមួយនេះដែលជាធម្មតាប្រទេសមួយនេះតែងតែអួតអាងពីអាវុធទំនើបទំនើបនិងយន្តហោះចម្បាំងតម្លៃរាប់រយលានដុល្លាររាល់ពេលដែលនាវាដឹកប្រេងរបស់ខ្លួនត្រូវបានគេបាញ់កំទេចចំចំហើយបែរជាប្រើតែប៊ិចនិងក្រដាសដើម្បីតវ៉ាទៅកាន់អ៊ីរ៉ង់នេះបញ្ជាក់ថាថៃដឹងខ្លួនច្បាស់ថាបើហ៊ានតបតជាមួយនឹងអ៊ីរ៉ង់គឺមិនខុសពីការយកពងមាន់ទៅជល់នឹងដុំថ្មនោះទេដើម្បីទទួលបានព័ត៌មានថ្មីៗកុំភ្លេចចុច Follow។